ដោយអនុវត្តតាមបទបញ្ជារបស់លោកសុកបញ្ញវុធអភិបាលនៃគណៈអភិបាលខណ្ឌដូនពេញបានចាត់ឲ្យលោកយុះយុធីអភិបាលរងខណ្ឌលោកថោមពិសិដ្ឋមេបញ្ជាការកងរាជអាវុធហត្ថខណ្ឌនិងលោកហែមវណ្ណាអធិការរងខណ្ឌដូនពេញដឹកនាំកម្លាំងគណៈកម្មការចម្រុះចុះត្រួតពិនិត្យជាក់ស្ដែងទីតាំងអាជីវកម្មមួយកន្លែងរបស់ជនជាតិចិនដែលត្រៀមរៀបចំបើកហាងម៉ាសាស្ទីមសូណាមានយីហោឡុងពៀនអ៊ីឡុងវ៉ាន់ងូតទឹកមានទីតាំងនៅផ្ទះលេខ 7E0 ផ្លូវលេខ172ភូមិ10សង្កាត់ផ្សារថ្មីទី3ខណ្ឌដូនពេញការចុះត្រួតពិនិត្យនេះបានធ្វើឡើងកាលពីព្រឹកថ្ងៃសុក្រទី5រួចខែអាសត់ឆ្នាំកុលឯកសារពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី18ខែតុលាឆ្នាំ2019ម្សិលមិញនេះក្រោយការចុះពិនិត្យជាក់ស្ដែងឃើញថាទីតាំងខាងលើបានត្រៀមបើកប្រកបអាជីវកម្មម៉ាសាស្ទីមសូណាបង្កប់សេវាផ្លូវភេទមានទាំងស្រោមអនាម័យមិនទាន់ប្រើមួយចំនួនធំដោយដាក់តាំងបង្ហាញនៅផ្ទាំងរូបភាពអាភិជាច្រើនផ្ទាំងដែលធ្វើឲ្យប៉ះពាល់ដល់វប្បធម៌ជាតិតម្លៃស្ត្រីនិងគ្រួសារខ្មែរជាលទ្ធផលនោះគណៈកម្មការបានសម្រេចដកហូតរូបភាពអាភិទាំងអស់ដែលបានដាក់តាំងបង្ហាញនៅលើជញ្ជាំងបាអាជីវកម្មនេះជាបណ្ដោះអាសន្នរងចាំបំពេញបែបបទនិងច្បាប់អាជីវកម្មត្រឹមត្រូវទើបអនុញ្ញាតឲ្យប្រកបអាជីវកម្មវិញបានហើយមិនអនុញ្ញាតឲ្យដាក់តាំងរូបភាពអាភិសឬខ្លឹមសារផ្សេងៗដែលនាំឲ្យប៉ះពាល់ដល់សិលធម៌សង្គមហាមដាច់ខាតធ្វើអាជីវកម្មបម្រើសេវាផ្លូវភេទការប្រើប្រាស់គ្រឿងញៀនឬយកទីតាំងអាជីវកម្មប្រព្រឹត្តបទល្មើសផ្សេងៗក្រៅពីសំភារៈខាងលើក្រុមការងារពំបានដកហូតសំភារៈអ្វីផ្សេងនោះទេដែលមិនពាក់ព័ន្ធនឹងបានឲ្យម្ចាស់ទីតាំងប្តឹងមេដៃលើកំណត់ហេតុធ្វើការអប់រំ។